ចាស់ទស្សនីយជនជាទីមេត្រីក្រុមអ្នកណាំពាក្យខតកាឡៃសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញមុខមុខបញ្ជាក់ថាសម្តេចធិបតីហ៊ុនម៉ាណែតមិនមានច្រពពពាន់ឬនៅពីក្រៅក្នុងក្រុមហ៊ុន Prince Lien City របស់អង្គការលេងចណ្ណានោះទេការបញ្ជាក់របស់ក្រុមអ្នកណាំពាក្យខតកាឡៃរបស់សម្តេចធិបតីហ៊ុនម៉ាណែតបែបនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2024 ក្រមណែនាំពីរបស់ខុទ្ទកាល័យនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2024បានចេញសេចក្តីបំភ្លឺមួយដោយប្រកាសថាសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាមិនមានជាប់ពាក់ព័ន្ធឬនៅពីក្រោយក្នុងក្រុមហ៊ុន Princedean City របស់អញ្ញាលេងច័ន្ទណានោះទេនៅក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងទៅនេះមានការផ្សព្វផ្សាយព័ត៌មានជាវីដេអូខ្លីៗមួយចំនួននៅសម្ដីរបស់អញ្ញាលេងច័ន្ទណាតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាដោយបានលើកឡើងនូវឈ្មោះ សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលធ្វើឲ្យសាធារណជនទន្ទឹងមានការភ័ន្តច្រឡំថាសម្ដេចថាបតីបានជាប់ពាក់ព័ន្ធនិងឬនៅពីក្រោយក្នុងក្រុមហ៊ុន Prince Lien City របស់អង្គការលេងចំណាពាក់ព័ន្ធនឹងប៉ដាមមានជាវីដេអូខ្លីៗមួយចំនួនដែលត្រូវបានផ្សព្វផ្សាយតាមបណ្ដាញសង្គមនានាខាងលើនេះណែនាំពាក្យរបស់នាយករដ្ឋមន្ត្រីបានធ្វើការបញ្ជាក់ជូនសាធារណជនទាំងអស់ដោយខាងក្រោម1ក្រុមណែនាំពាក្យរបស់នាយករដ្ឋមន្ត្រីមានការស ដែលយ៉ាងខ្លាំងចំពោះការផ្សព្វផ្សាយព័ត៌មានជាវីដេអូខ្លីៗទាំងនោះដែលជាប្រភេទព័ត៌មានគ្មានប្រភពនិងគ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើឲ្យសាធរណជនទូទៅមានការភាន់ច្រឡំនិងនាំឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសសិកដែងថ្លៃថ្លូនិងភាពស្អាតស្អំរបស់សម្ដេចមហាបរវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ពីក្រុមអ្នកណនពាក្យរបស់នាយោរដ្ឋមន្ត្រីក៏បានកាត់សម្គាល់ឃើញដែរថាកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2024កន្លងទៅថ្មីថ្មីនេះអង្គញាលេងចណ្ណាដែលជាអគ្គនាយកាក្រុមហ៊ុន Prime Lien <imitation> City ក៏បានចេញនូវសេចក្តីប្រកាស pandemi 1ប៉ះដែសតចំពោះការផ្សព្វផ្សាយតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាដែលថាខ្លួនបានយកឈ្មោះសម្តេចធិបតីទៅប្រើប្រាស់ក្នុងរូបភាពបោកប្រាស់ប្រជាបរដ្ឋនោះនិងប្រកាសក៏អោយสาธารณជនទូទៅមានការយល់ច្រឡំថាសម្តេចធិបតីមានការពាក្យ រដ្ឋនឹងឬនៅពីក្រោយក្នុងក្រុមហ៊ុន Prin Dien City ហើយនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2024អុកញ៉ាលេងច័ន្ទណាក៏បានចេញលិខិតសារភាពកំហុសនិងសូមអភ័យទោសពីសម្តេចធិបតីចំពោះការលើកឡើងថាសម្តេចធិបតីជាអ្នកបង្កើតសមាគមពលរដ្ឋនិងអតីតពលរដ្ឋដើម្បីសបរសធម៌ផងដែរ3ក្រុមណែនាំពាក្យរបស់នាយរដ្ឋមន្ត្រីសំបញ្ជាក់យ៉ាងមុតថាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃប្រទេសចិនចក្រកម្ពុជាពុំមានកិច្ចការអ្វីចុះ បប៉ននឹងក្រុមហ៊ុន Prin Dien City និងសមាគមពលករនិងអតីតពលករដើម្បីសប្បរសធម៌របស់អគ្គនាយកនណ្ណានោះទីក្រុមអ្នកនាំពាក្យរបស់នយោរដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនយោរដ្ឋមន្ត្រីនៃកម្ពុជាធ្លាប់បានបញ្ជាក់ជាសាធារណៈជាច្រើនលើកច្រើនសាររួចមកហើយថាសម្តេចធិបតីបានគាំទ្រឬនៅពីក្រោយអំពើខុសច្បាប់របស់បុគ្គលណាម្នាក់ឡើយព្រមទាំងជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចអនុវត្តច្បាប់ឲ្យបានមឹងម៉ាត់បំផុតឬបុគ្គលទាំងឡាយណាដែល ยกឈ្មោះសម្ដេចធិបតីទៅពែពន់នៅអំពើខុសច្បាប់របស់ខ្លួន